លោកគ្រូអ្នកគ្រូនិងបងប្អូនសិស្សាអនិស្សិតហើយនិងបងប្អូនទាំងអស់ដែលយើងធ្វើដំណើរជាមួយគ្នានេះបាទហើយយើងធ្វើដំណើរវែងឆ្ងាយរយៈពេលយូរណាអញ្ចឹងគឺយើងមានរឿងពាក់ព័ន្ធទៅនឹងប្រវត្តិសាស្ត្រផងពាក់ព័ន្ធទៅនឹងស្ថានភាពនយោបាយផងនិងរឿងកំប្លែងផងណាអញ្ចឹងយើងមានច្រើនហើយបាទបាទនឹងអត់អីតិចទៀតមានអ្នកឡើងកំប្លែងបាទអញ្ចឹងទេខ្ញុំក៏ចូលរួមនៅជាគំនិតយោបល់ខ្លះណានៅក្នុងការធ្វើដំណើរនេះហើយថ្ងៃនេះគឺយើងចាត់ទុកថាជាដំណើរទស្សនកិច្ចសិក្សាមួយដ៏សំខាន់ណាគឺយើងសិក្សាជាក់ស្ដែងតែម្ដងហើយគឺយើងអត់អាចភ្លេចបានទេហេតុអីពីព្រោះបើសិនជាយើងមើលតែតាមសៀវភៅមើលតែតាមឯកសារនោះគឺយើងអាចភ្លេចពីព្រោះมันបានបញ្ញត្តិសតិអារម្មណ៍យើងឲ្យបានជាក់ស្ដែងប៉ុន្តែលើកនេះគឺយើងបានធ្វើដំណើរមកឲ្យបានឃើញជាក់ស្ដែងថាតើអ្វីជាការពិតអ្វីដែលជាការមិនពិតត្រឹមត្រូវនៅកន្លែងណាមិនត្រឹមត្រូវនៅកន្លែងណានោះហើយគឺយើងបានឃើញច្បាស់ហើយគឺយើងអាចចងចាំបាទហើយគំនិតលោកប្រធានរងឈុនគាត់បានលើកច្រើនណាស់អំពីគំនិតដែលពាក់ព័ន្ធទៅនឹងជាតិយើងផងស្ថានភាពជាក់ស្ដែងផងហើយខ្ញុំក៏សូមជាយោបល់ខ្លះដែរដែលពាក់ព័ន្ធនឹងបទពិសោធន៍ដែលខ្ញុំធ្លាប់បានជួបបាទមែនតើទៅដូចអ្នកគ្រូត្រង់នេះគាត់ឧទ្ទិសនាមរួចហើយគ្រាន់តែខ្ញុំបន្ថែមខ្ញុំគឺជាគ្រូបង្រៀនម្នាក់ដែរនៅវិទ្យាល័យហ៊ុនសែនប៊ុនរនីវត្តភ្នំហើយនៅទីនេះហ្នឹងក៏មានកូនសិស្សមកពីសាលាហ្នឹងដែរបាទបាទអញ្ចឹងសង្ឃឹមថាណាសាលាវត្តភ្នំគឺមានប្រឡោកណាជួយផ្សព្វផ្សាយអ្វីដែលជាគំនិតជាតិឲ្យបានច្រើនហើយណាបើមិនចឹងទេគឺយើងចេះតែខ្វះខាតបាទហើយអ្វីដែលគួរឲ្យសោកស្ដាយនោះគឺគឺត្រង់ថាសូម្បីតែគ្រូបង្រៀនយើងមួយចំនួនហ្នឹងគាត់នៅតែមានការបារម្ភភ័យខ្លាចគិតពីរឿងអាត្មានិយមគិតពីរឿងខ្លួនឯងហ្នឹងដូចជាអឺតំណាងយុវជនគាត់បានឡើងមិញហ្នឹងគាត់ថាគិតតែពីរឿងខ្លួនគាត់ទេអត់គិតអ្វីវែងឆ្ងាយទេជាក់ស្ដែងនៅកាលពីថ្ងៃម្សិលមិញថ្ងៃសៅរ៍ខ្ញុំទៅបង្រៀនជួបលោកគ្រូម្នាក់ណាគាត់ថាមិនក៏ប្រឹងប្រឹងម្លេះហ្នឹងបានតួនាទីអីហ្នឹងនៅក្នុងគេបោះឆ្នោតបោះអីបានត្រូវរកគ្នាហើយខ្ញុំថាខ្ញុំអត់មានទេដូចជាឃើញខំប្រឹងអីជាមួយគេជាមួយឯង។